បាទសូមជម្រាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមបណ្ដាញ Facebook ហើយជម្រាបសួរផងដែរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមបណ្ដាញ YouTube បាទបាទនៅថ្ងៃនេះជាបាទតํานាងក្រុមហ៊ុន ABC ក៏ធ្វើការផ្សព្វផ្សាយបន្តណាតកតងទៅនឹងប្រធានបត្តរបស់យើងនិយាយអំពីទឹកបាទអញ្ចឹងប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 ្អូនបានឃើញហើយមកភាកហើយតែខ្ញុំបាទលើកតកតងទៅនឹងរឿងរាវនៃទឹកហ្នឹង នៅថាតើទឹកនឹងវាស្អាតបណ្ណាវាមានស្អីនៅក្នុងទឹកនឹងគ្រោះធ្នាក់ដែរទេណាបើយើងទទួលទៀតទឹកដែលមានសារធាតុទាំងអស់នោះនៅក្នុងទឹកណាអញ្ចឹងវាបាទបានពន្យល់ឲ្យក្នុងផ្នែកទី1នៅយើងប្រហែលជាមាន3ផ្នែកណាហើយបន្ទាប់មកផ្នែកចុងក្រោយខ្ញុំបាទនឹងធ្វើការពិចោតទឹកឲ្យមើលណាតកតងទៅនឹងជាពិសេសសារធាតុដែលយើងត្រូវប្រឆោមរាល់ថ្ងៃណាមុននឹងបន្តផ្នែករបស់យើង អ្នកក៏ធ្វើការបង្ហាញជាសាជាថ្មីម្ដងទៀតនៅប្រព័ន្ធផ្សព្វផ្សាយបាទដែលបងបងបងប្អូនអាចនឹងតាមដានទស្សនាដូចជាទីមួយយើងមានការផ្សព្វផ្សាយតាមប្រព័ន្ធ YouTube បាទប្រព័ន្ធ YouTube បងបងបងប្អូនអាចនឹងឃើញហើយថាយើងមាន Channel របស់យើងគឺ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព បាទ EBC នឹងជាភាសាអង់គ្លេសបាទហើយដក clear តិចទៅអសរខ្មែរពលលឺសុខភាពបាទអញ្ចឹងយើងអាច search នៅក្នុង YouTube ដូចយើងមើលចម្រៀងស្ដាប់ចម្រៀងឬក៏យើងអីចឹងណាអញ្ចឹងយើងយើងវាយពាក្យអង់គ្លេសនឹង EBC អញ្ចឹងទៅដក clear បន្តិចមកអសរខ្មែរពលលឺសុខភាពអាចមើលឃើញហើយនៅក្នុង page នឹងក៏អញ្ចឹងដែរគឺ EBC ពលលឺសុខភាពដូចគ្នាបាទក្នុង page ណាហើយមួយទៀតគឺអឺ page របស់ខ្ញុំបាទផ្តល់តែម្ដងគឺ Pang Li Hou បាទ page របស់ខ្ញុំបាទគឺ Pang Li Hou ណាអក្សរអង់គ្លេសហ្នឹង P A N G L W E H O U V ប -e ាទហើយមួយទៀត page ហ្នឹងដែរគឺ Pang Li Hou E B C បាទមាន Time EBC ភាសាអង់គ្លេសហ្នឹងវាក្រៅបន្តិចទៀតណាបាទអញ្ចឹងនេះជា page ហើយនឹង YouTube បងបងប្អូនអាចអញ្ជើញមើលបាទហើយកុំភ្លេចជួយ share តតគ្នាផងបន្តពីបានមើលហើយបាទទូរស័ព្ទរបស់ Company EBC យើងមាន3ប្រព័ន្ធ nó យើងមាន3ប្រព័ន្ធគឺ012ឬ015គេតុយនោះ98 11 25 98 11 25ហើយមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតហ្នឹងគឺ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទរបស់ក្រុមហ៊ុន ABC បាទ អឺពីភាកទី1ដែលនិយាយពីរឿងទឹកនោះគឺថាអឺខ្ញុំបានពន្យល់ហើយណាទឹកយើងមើលឃើញថាហាក់បើដូចជាស្អាតណាក៏ប៉ុន្តែនៅក្នុងទឹកយើងអត់ដឹងថាតើមានអអ្វីនៅក្នុងទឹកហ្នឹងណាអឺយើងយើងឃើញថ្លាយើងឃើញស្អាតប៉ុន្តែក្នុងទឹកហ្នឹងមានច្រើនពីព្រោះនៅសារធាតុដែលយើងមិនអាចមើលឃើញក្នុងភ្នែកយើងមានច្រើនណាស់អញ្ចឹងខ្ញុំបាទសូមបន្តណាបាទដល់គាត់ធ្វើការរំលឹកបន្តិច បើសិនដឹងបងប្អូនៗមានបំណងចង់បានទឹកស្អាតហ្នឹងគឺថាទីមទីចម្រោះចោលនៅសារធាតុពុលទាំងអស់នោះបាទចម្រោះគឺតាល់តែយើងប្រើប្រភេទនៅធុងចម្រោះអាហ្នឹងបានបានបើអត់យើងប្រើទេយើងមិនអាចទៅរួចទេអញ្ចឹងគឺធុងចម្រោះហ្នឹង Biopure Ultra ណារបស់ក្រុមហ៊ុន EPC បើសិនដឹងបងប្អូនអូនត្រូវការសូមជើញជៀវ Biopure Ultra ប្រើប្រាស់សម្រាប់នៅផ្ទះនីមួយៗ ដើម្បីការពារកុំឲ្យយើងកើតជំងឺដែលតកតងនឹងទឹកណាបាទអឺនៅក្នុងទឹកនេះយើងខ្ញុំបានពន្យល់ឲ្យថាមានសារធាតុច្រើនណាសង្ខេបសរុបឡើងវិញណាមានតាំងពី aluminum ammonia arsenic បារ៉ម cadmium chloramine chromium copper lead the floride nitrate mercury ណា perch chlorate ណែរ៉ climate, right? ាឌ oh, well, ីមស hey, uh, ៊ um, ីលវើស៊ីលីនីមយូរ៉ានីមអូចារើណាសារធាតុលោហៈណាគឺថានៅក្នុងទឹកនឹងគឺមានទាំងអស់ណែក្នុងទឹកមានទាំងអស់ណែវាអត់ទៅណាបានទេសារធាតុទាំងអស់ហ្នឹងហើយក្រៅពីហ្នឹងវាមានប្រពੂកបាក់តេរីវ៉ៃរុសប្រពੂកមេរោគណែហើយនឹងប្រពੂកថ្នាំបាញ់សត្វឥតហៅថាផេទីសាយឬក៏ហឺប៊ីសាយឡាគេណាហើយសពថ្ងៃហ្នឹងវិធីអឺវិធីសម្អាតទឹកនេះគេប្រើក្លរ ណប្រើខ្លរដើម្បីសម្អាតអីនៅខ្លរនេះគឺដូចបានពយល់អញ្ចឹងតែទូតទាំងប្រទេសអឺទូតទាំងប្រទេសទូតទាំងពិភពលោកបាទប្រើខ្លរដើម្បីសម្អាតទឹកណ៎ប៉ុន្តែអឺប្រើខ្លរសម្អាតទឹកនេះគឺថាវាស្អាតហើយសមឡាប់មេរោគបាក់តេរីអីបានប្រសិទ្ធភាពមកធំចំនួនធំហ្នឹងប្រើប៉ុន្តែអាឥទ្ធិពលរបស់ខ្លរហ្នឹងក៏គ្រោះថ្នាក់មកដល់យើងវិញដែរណ៎គ្រោះថ្នាក់មកដល់យើងអញ្ចឹងខ្ញុំថ្ងៃហ្នឹងលើកបន្តតក្កតងនឹងចំណេះដឹងអំពីខ្លរតើខ្លរហ្នឹងវាមានគ្រោះថ្នាក់យ៉ាងណាប៉ុន្តែនិយាយពី ចំណុចមួយទៀតបងប្អូនជាបរតក្រមផ្លូវយើងភាកច្រើនគាត់ដាំទឹកអាដាំទឹកហ្នឹងគឺថាវាងប់មេរុកបាក់ទ្រីអីចឹងមែនដែរនៅប្រសិទ្ធភាពបើសាច់ទឹកហ្នឹងវាមិនស្អាតយើងត្រូវដាំមើលប៉ុន្តែអាសារធាតុពុលទាំង lain ដូចជាលោហៈធាតនៅឆ្នាំបាញ់សັດអឹតគីមីកសកម្មគីមីពីឆ្នាំ8នៅស្អីទាំងអស់ហ្នឹងតើវាងប់តាណាវាអត់មានងប់ទេវានៅក្នុងទឹកហ្នឹងតាដែរវាអត់មានតាណារួចទេណាអាហ្នឹងចាំបញ្ជាក់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងហើយបានថា បើយើងដាំទឹកបើស្នៅក្នុងទឹកនោះមានលោហៈធាតច្រើនហឺតឡើងលោហៈធាតនឹងទៅទៀតកំដៅឡើងលឿនណាបាទកំដៅឡើងលឿនដោយសារវាមានលោហៈធាតនឹងច្រើនណាអញ្ចឹងហើយបានថាយើងត្រូវយល់ដឹងពីរឿងទឹកនឹងផងដែរណាបាទគឺគឺដាំទឹកកាន់តែឡើងច្រើនទឹកនឹងអាពួកលោហៈធាតណាអញ្ចឹងហើយបានថានៅក្នុងទឹកដែលមានលោហៈធាតច្រើននោះបើនិយាយពីក្បួនឡានវិញ គេអដែលយកទៅដាក់ក្នុងខាងក្នុងឡាននេះចាក់ឡាននេះអញ្ចឹងមានបងប្អូនខ្លះគាត់អត់យល់គាត់យកទៅអាទឹករូម៉ាណេយើងហ្នឹងឬក៏ទឹកឆែទឹកឯណាណីអញ្ចឹងទៅណាតាមជន្ទប័តអីឆ្ងាយឆ្ងាយគាត់យកទៅចាក់ឡានអត់បានទេឡើងក្តៅក្តៅម៉ាស៊ីនណាអានឹងផ្ដាំផ្ញើផងអានឹងគួរបានបញ្យល់ហើយគេយកទឹកសុទ្ធណាដែលអត់មានពួកលោហៈធាតនៅក្នុងហ្នឹងណាដើម្បីយកចាក់ឡានណាដើម្បីអីកុំឲ្យវាចំឡងកម្ដៅលឿនណាដោយសារតែពួកលោហៈធាតហ្នឹងដែលធ្វើ ទឹកក្នុងម៉ាស៊ីនឡានហ្នឹងក៏ឆាប់កដៅដែរអញ្ចឹងអត់អាចទេណាបាទអញ្ចឹងយើងដឹងហើយថាទឹកយើងបានពពុះពីណាតាមពិតទឹកចេញពីតលេពីបឹងបួរហីទាំងអស់ហ្នឹងវាសុទ្ធតែជាលំហោនៃកាកសំណល់របស់មនុស្សរោងចក្រអឺសហគ្រាសណាពពុះគីមីកសកម្មពពុះស្អីហ្នឹងគឺទាំងអស់មកកំ ple ហ្នឹងហើយយើងទីបផុតយកទឹកក្នុងបផឹកវិញទៅដែរគ្រាន់តែដាក់ក្លរដាក់អីបន្តិចតួចឹងទៅណា បាទនេះលោហៈធាតមានតាមពួកសំណណាពួកស្ពាន់ពួកមករីពួកអាសេនិចពួកខេតមៀមិនអានឹងគ្រោះធណៈដល់រឿងកាយណាចឹងគេបាត់បញ្យលឲ្យហ្នឹងគាត់ណារំលឹកឡើងវិញបាទឥឡូវតសាច់រឿងយើងយល់ដឹងអំពីសារសារជាតិខ្លធម្មតាយើងដឹងឲ្យថាខ្លប្រើប្រាស់ដើម្បីសម្អាតណាដើម្បីសម្អាត អឺដើម្បីសំឡាប់ពពួកមេរោគប៉ាត ਰੀ មួយចំនួនធំក្លរហ្នឹងគឺថាពិតពិតជាល្អមែនណាសំឡាប់សម្អាតតើប៉ាត ਰੀ មួយចំនួនធំហ្នឹងគឺថាគិតគិតជាល្អហើយបណ្ដ័យក៏យើងគួរតែយល់ដឹងឲ្យបានជ្រៅទៅលើក្លរហ្នឹងទៀតដែរហើយសពថ្ងៃមនុស្សអាចយល់ហើយច្រើនណាស់បាទច្រើនណាស់ដែលដែលដែលគឺគប់ផ្ទះទាំងអស់ដែលប្រើប្រាស់ដូចជាចំអិនอาหาร ណែដំบายណែសំឡរឬក៏យកទៅប្រើប្រាស់ក្នុងបំងផ្សេងផ្សេងហ្នឹងគឺថាសពទៅទឹកក្បាលរ៉ូម៉ាណេហ្នឹងណែទឹកក្បាលរ៉ូម៉ាណេហ្នឹងដែលគ្រោះថ្នាក់ទៅដល់សុខភាពនឹងខ្លាំងយូរមែនតេនណែមិនមិនធម្មតាទេណែអឺជាជាហេតុការណ៍សម្ងាត់ណែអ្នកខ្លះដែលគេអ្នកប្រាជ្ញគេថាជាហេតុការណ៍សម្ងាត់នៃទឹកហ្នឹងឯងណែអញ្ចឹងហើយបានឥឡូវនេះខ្ញុំបាទសូមធ្វើការលើកឡើងតក្កតងទៅនឹងក្នុងចំណេះដឹងរឿងទឹកហ្នឹងជាពិសេសរឿងខ្លលនឹងពីព្រោះយើងត្រូវប្រឈមរាល់ថ្ងៃ បាទនឹងអត់បានលើកឲ្យបានលំអិតអំពីលោហៈធាតលោអីទេណាណាសារធាតុពុលផ្សេងផ្សេងតាំងពីពពុះ Perisai ណាពពុះឆ្នាំបាញ់សតល្អិតតាំងពីពពុះ Herbisai ឆ្នាំសម្រាប់ស្មៅពពុះគេហៅថា chemical agriculture ពពុះគីមីកសកម្មណា agricultural chemical ណាអត់បានលើកអស់ហ្នឹងតែទុកមួយដុំសិនប៉ិនឥឡូវសំខាន់ជាងគេ ដែលយើងត្រូវប្រឈមមុខរាល់ថ្ងៃហ្នឹងគឺជាតិខ្ល។បាទអញ្ចឹងឥឡូវខ្ញុំបាទធ្វើការលើកឡើងពីរឿងអស់ហ្នឹងហើយនឹងប៉ិនិតឲ្យមើលនៅនៅចំបញ្ចប់នៃភាករបស់យើងណាយើងបានមកភាកហើយឥឡូវចូលដល់ភាកទី2។បាទយល់ដឹងអំពីជាតិខ្លណាយោងតាមការសិក្សាស្រាវជ្រាវធ្វើឡើងដោយជំនឿជាតិប៊ែលហ្សិកម្នាក់ដែលបានចេញផ្សាយនៅឆ្នាំ2003។បាទសារធាតុប្រតិកម្មមួយចំនួនឈ្មោះត្រៃខ្លរ៉ាមីន បានកើតឡើងនៅពេលដែលទឹកដាក់ค្លណាបានប្រតិកម្មជាមួយនឹងសារធាតុដូចជាញើសឬក៏ទឹកនោមមនុស្សជាដើមឃើញទេបាទអឺទឹកដាក់ค្លហ្នឹងទឹកមានค្លហ្នឹងពេលពេលដែលវាប៉ះជាមួយនឹងញើសនេះប៉ះជាមួយនឹងញើសយើងហ្នឹងបាទប៉ះជាមួយនឹងទឹកនោមទឹកនោមមនុស្សយើងហ្នឹងបាទគឺថាវាប្រតិកម្មកើតទៅជាជាសារធាតុមួយទៀតគេហៅថា try chloramine បាទជាសាអង់គ្លេសហៅថា try chloramine ហ្នឹងណាបាទសារធាតុ try chloramine ហ្នឹងគឺគ្រោះថ្នាក់ណាដល់សុខភាពយើងខ្លាំងណាដែលការសិក្សាស្រាវជ្រាវគេរកឃើញអញ្ចឹងដូចជាជាទូទៅយើងຫມុចទឹកនៅក្នុងអាងហេតុទឹកអីច្រើនមនុស្សច្រើនហ្នឹងអញ្ចឹងណាបាទហើយធម្មតាអាងហេតុទឹកគេដាក់ក្លរហើយដើម្បីកុំឲ្យកើតឆ្លែដើម្បីកុំឲ្យមានមេរោគផ្សេងៗគេដាក់ក្លរដើម្បីសម្រាប់ពពួកមេរោគប៉ារាសិត អ្នកក៏ដូចជាកាត់ស្លែណាហើយអញ្ចឹងពេលពេលដែលខ្លហ្នឹងដាក់នៅក្នុងទឹកអាងទឹកហ្នឹងអញ្ចឹងវាប៉ះជាមួយយើងមនុស្សវាប៉ះជាមួយទឹកណូមមនុស្សហើយអ្នកខ្លះណូមនៅក្នុងអាងទឹកហ្នឹងក៏មានដែរហ៎មិនមិនក៏មានដែរមានក្រុមដល់គ្នាក្នុងឯងណាតែឈ្មោះណូមហ្នឹងមិនរត់ទៅរោបន្ទប់ទឹករត់ទៅរោស្អីណូមនៅក្នុងអាងទឹកហ្នឹងហើយមនុស្សរាប់រយរាប់ពាន់អ្នកមុជនៅក្នុងអាងហ្នឹងមិនដឹងជាយ៉ាងណាយ៉ាងណាឃើញណា មកទឹកពីអាទឹកអីបានលាងម្ដងហើយចូលក្នុងអាទឹកពីអាទឹកហ្នឹងប្រមាណអ្នកដែលទៅមុខក្នុងហ្នឹងហើយនោមដាក់ក្នុងទឹកហ្នឹងប្រមាណឃើញណាអញ្ចឹងសារធាតុណាញើសក៏ដូចជាទឹកនោមហ្នឹងវាប៉ះជាមួយសារធាតុខ្លហើយដល់ប៉ះជាមួយសារធាតុខ្លវាបង្កើតទៅជាអាសារធាតុមួយគេហៅថា tri chloramine បាទ tri chloramine ណាអាហ្នឹងប្រកបជាគ្រោះថ្នាក់ទៅដល់សុខភាពយើងហើយឃើញណាហើយអ្នកខ្លះរហូតដល់ផឹកអាទឹកហ្នឹងទៀតក៏មានក្មែងក្មែងមុខអញ្ចឹងវជ្រុលផឹកក៏មានឃើញណា និយាយចឹងហើយបានថានេះជារឿងគ្រោះថ្នាក់ជាពិសេសអឺក្នុងអាំងហេលទឹកណាឬក៏ក្នុងទឹកយើងហ្នឹងក៏អញ្ចឹងដែរនេះក៏វាអាចនឹងបញ្ឈោមអញ្ចឹងដែរនៅក្នុងទឹកផឹករបស់យើងពួកវាចូលមកມັນដឹងវាយ៉ាងណាវាចូលមកក្នុងរូមីនេយើងឆ្លងកាត់មកប្រហែលតង់ឲ្យវាយ៉ាងណាយ៉ាងណាពីដើមទីមកយើងអត់ដឹងគេទេបាទអាហ្នឹងអាហ្នឹងគួរតែគួរគិតគូរណា ไตรคลอรามีนត្រូវបានគេជឿថាវាបង្កឲ្យមានដំណើរជីវគីមីដែលប៉ះពាល់យ៉ាងខ្លាំងដល់របាំងនៃការពียជំនាញសួតគេណាអាត្រៃក្លរ៉ាមីនហ្នឹងគឺថាប៉ះខ្លាំងទៅលើរបាំងការពียសួតណាធម្មតានៅក្នុងសួតយើងវាមានរបាំងការពียណាប៉ុន្តែដល់ពេលបាទដល់ពេលយើងមុជទឹកហ្នឹងទៅឬក៏យើងផឹកទឹកហ្នឹងទៅអាហ្នឹងវាមានសារធាតុไตรคลอรามีนហ្នឹងអាហ្នឹងទៅបំផ្លាញ នៅជ <coughs> ាល <coughs> េខ <coughs> ារបាំងជាលេខាសួតហ្នឹងហើយទីបំផុតយើងរឹងសួតក្រិនសួតឃើញណាអានឹងគ្រោះធ្នាក់គ្រោះធ្នាក់ណាអញ្ចឹងហើយបានថាបងបងបងប្អូនគួរតែមានការយល់ដឹងទាក់ទងរឿងអឺការសិក្សាស្រាវជ្រាវទាក់ទងរឿងខ្លនេះណាខ្លវាមានគុណប្រយោជន៍ប៉ុន្តែគុណវិបត្តិវាក៏មានធំធេងដែរណាអានឹងបើសរុបចូលផ្ទាល់នឹងគ្រោះធ្នាក់លឿនណាតែអានេះយើងថាដោយប្រយោលណាដោយប្រយោលណា បាទអញ្ចឹងស្ដាប់ឲ្យធន់ណាត្រៃក្លររ៉ាមីនហ្នឹងត្រូវបានគេជឿថាវាបង្កឲ្យមានដំណើរជីវៈគីមីដែលប៉ះពាល់ខ្លាំងដល់បាំងកាពីស៊ូតក្មេងៗដែលប៉ះពាល់ចំនួនសារធាតុក្លរច្រើនពេកអាចកើតមានជំងឺហឺតខូចរន្ធសួត nghe nhe ក្មេងណាហើយក្មេងចូលចិត្តដើរមួយទឹកហ្នឹងសបោមួយទឹកណាជាពិសេសយើងមិនថាក្មេងចាស់ទេមួយទឹករាល់ថ្ងៃមួយទឹកកាឈូបហ្នឹងគ្រប់គ្នាហើយស្អីមានជាតិក្លរគ្រប់គ្នាណា នៅក្នុងនៅក្នុងទឹក Thai water របស់យើងអាទឹក remedi របស់យើងគ្រប់តែគ្នានឹងឯងណាប៉ះពាល់ខ្លាំងណាស់ប៉ះពាល់នេះយើងអាចដឹងទេវាបន្តិចម្ដងបន្តិចម្ដងអានេះចឹងហើយចឹងណាបើជាតិក្លរអាចប៉ះពាល់ស្បែកភ្នែកបំពង់កផងដែរបើមានចំនួនច្រើនពេកហ្នឹងយើងឃើញអ្នកដែលមកទឹកខ្លះអឺដោយសារស្បែកគាត់ហ្នឹងពេលខ្លះវាវាប៉ះចំនួនច្រើនឬស្បែកគាត់ហ្នឹងវាងាយនឹងប្រតិកម្មផង អញ្ចឹងមួយទឹកក្លហ្នឹងអាមួយទឹកហ្នឹងប៉ះពាល់រហូតដល់ក្រិនស្បែកហ្នឹងឬក៏ថារមាស់ស្បែកហ្នឹងណាប៉ះដល់ភ្នែកប៉ះដល់ពំពងកអីជាដើមឡាក់ណាការសិក្សាស្រាវជ្រាវគេរកឃើញអញ្ចឹងអញ្ចឹងហើយបានយើងគិតគូណាធ្វើមិនគិតគូសុខភាពខ្លួនយើងឡើងវិញតាមរយៈណាការប្រើប្រាស់ទឹកហ្នឹងណាមិនមែនជារឿងធម្មតាទេ បាទក្នុងការសិក្សាស្រាវជ្រាវមួយបានបង្ហាញថាសត្វកណ្ដោដែលបានប៉ះពាល់ជាមួយជាតិคลอនិងคลอรามินបានកើតឡើងនៅជំងឺដុសសាច់តម្រង់ណោមនិងដុសសាច់ក្នុងពូវៀនបាទហ្នឹងណានេះគឺសិក្សាទៅលើសត្វណាទៅលើសត្វណាថាតើឥទ្ធិពលរបស់សត្វคลอរបស់ជាតិคลอនិងคลอรามินហ្នឹងវាប៉ះពាល់យ៉ាងណាណាទៅដល់សុខភាពរបស់សត្វហើយបើថាប៉ះពាល់ទៅដល់សុខភាពសត្វហើយយើងនេះក៏ប៉ះដែរណាយើងហើយសត្វមិនមែនអីខុសគ្នា គាត់ຫນួយមានធំមួយមានតូចណាហេຈັ່ງគេបិសោតទៅលើកណ្តោដល់បិសោតទៅលើកណ្តោឃើញថាកណ្តោនឹងដុសសាច់តម្រង់នោមណាដុសសាច់តម្រង់នោមដុសសាច់ក្នុងពូវៀនធំហេຈັ່ງយើងមិនໄດ້យើងក៏ប្រឈមនឹងបរហៈផែលគ្នាដែរបើសិនទៅបដោយឲ្យមានផលប៉ះពាល់កັນដល់ខ្លាំងនោះគឺថាបរហៈផែលគ្នាដូចគ្នាយ៉ាងណាអញ្ចឹងនេះគឺជារឿមួយដែលយើងគួរតែគិតគូបាទគួរតែយល់តែកតងរឿងរ៉ាវនៃសារជាតិក្លោ ដែលវាមានប្រយោជន៍សម្រាប់យើងហើយក៏វាមានគុណវិបត្តិសម្រាប់យើងដែរណាបាទសារជាតក្លជំងឺមហារិកជំងឺបៃដូងបាទណាសារជាតក្លហ្នឹងគឺជាមួយនឹងជំងឺមហារិកនិងជំងឺបៃដូងណាយើងពិតជាមានការជឿជាក់ណាដោយផ្អែកលើការសិក្សានេតាវាប្រកាសជាមានដំណាក់ដំណងរវាងជំងឺមហារិកនិងសារជាតក្លនៅក្នុងទឹកផឹករបស់យើងឃើញទេ ប <test> ាទការសិក្សាហ្នឹងគេរកឃើញថាគេជឿជាក់អញ្ចឹងហ្មងបាទជឿជាក់ថាប្រកបជាមានដំណាក់តំណងគ្នាហើយរាជវងជំងឺមហារាជនិងនិងសារជាត្យខ្លនៅក្នុងទឹកផឹករបស់យើងបាទហ្នឹងគឺគឺក្រុមស្រាវជ្រាវនៅមហាវិទ្យាល័យវិជ្ជាសាស្ត្រនៃ Wisconsin នៅសហរដ្ឋអាមេរិកបាទមហាវិទ្យាល័យមួយឈ្មោះហៅថានៅក្រុង Wisconsin នៅសហរដ្ឋអាមេរិកហ្នឹងគឺក្រុមស្រាវជ្រាវហ្នឹងក៏ក៏មានចំណឿជឿជាក់ បន្តពីមានការសិក្សាស្រាវជ្រាវពីសោតច្រើនតើគាត់មានចំណុចជាក់ថាជំងឺមហារាជនឹងប្រកាសជានមានតំណែងតំណងជាមួយជាតិខ្លនៅក្នុងទឹកផឹករបស់យើងហ្នឹងហ่ะមានមាននេះតែគេចង់និយាយថាអាខ្លហ្នឹងឯងដែលបកកើតជំងឺមហារាជបាទហ្នឹងអញ្ចឹងណាអញ្ចឹងហើយរង់ថ្ងៃផឹកជាតិទឹកខ្លគ្រប់ទៅគ្នាហ្នឹងឯងអញ្ចឹងបានយើងសម្បូរណាស់សម្បូរណាស់ហើយយើងឃើញគេកើតជំងឺនេះជំងឺនោះហើយជាពិសេសមហារាជហ្នឹងគឺសម្បូរដែលឃើញអាហ្នឹងឃើញបង្ហោះក្នុង Facebook មួយៗផង ហើយចោលអាមិនបង្ហោះនោះប្រហែលសិបទៅហើយត្មើនោះ দেই ពេញពេញពីពេតបន្តិចពេញពេញពីពេតសបូរណាកើតតែជំងឺអស់ហ្នឹងនោះដោយសារអិទ្ធិពលរបស់ខ្លនឹងផងរួមជាមួយនឹងស្ថានភាពផ្សេងផ្សេងទៀតផ្សំបញ្ចូលគ្នាបាទផ្សំបញ្ចូលគ្នានេះបញ្ហាឃើញទេឥទ្ធិពលទៅកើតណាដល់ពេលដែលផ្សំធៀតហើយវាកើតឡើងអាហ្នឹងវាអញ្ចឹងណាបាទអញ្ចឹងហើយគួរកាត់បន្ថយធៀតដែលបង្កនឹងផង ណាកូគិតគូឡើងវិញសុខភាពម្នាក់ម្នាក់នឹងគឺថាបើមិនគិតទេអានឹងគឺគ្មានអ្នកណាមកគិតដល់យើងទេណ៎យើងគឺខ្លួនឯងណាជាអ្នកគិតណ៎បើបើយើងមិនគិតអ្នកណាគេមកគិតឲ្យយើងបាទអញ្ចឹងអញ្ចឹងប្រយ័ត្នណាឥឡូវមើលការសិក្សាស្រាវជ្រាវរបស់គេណាគេគេឃើញជាក់ស្ដែងអញ្ចឹងសារណាគេថាយើងពិតជាមានជឿជាក់មានការជឿជាក់ថាដោយផ្អែកលើការសិក្សានេះវាប្រកាសជាមានដំណាក់ដំណងរវាងជាមួយម៉ារីចនិងទឹកទឹកផឹកដែលមានជាតិខ្លរ ករណីនោះគឺក្រុមស្រាវជ្រាវនៅមហាវិទ្យាល័យវិជ្ជាសាស្ត្រនៃក្រុង Wisconsin អឺ Wisconsin ជាជាតិសាស្ត្រ Wisconsin នៅសាររដ្ឋអាមេរិកបាទការប្រើប្រាស់ជាតិខ្លនៅក្នុងទឹកផឹករបស់យើងចាប់ផ្ដើមនៅចុងទស្សវត្សឆ្នាំ1800ហើយនៅឆ្នាំ1904คลายជាការសម្អាតទឹកតាមស្តង់ដាហើយបន្តរហូតមកដល់បច្ចុប្បន្ននេះបាទ នៅចុងឆ្នាំ1800ណាការប្រើប្រាស់ជាតិខ្លហ្នឹងណាចុងឆ្នាំ1800 hm ហើយមកដល់ឆ្ន <huh well, like ាំ1904ណាឆ្នាំ1904ណាខ្លងក្លាយជាការសម្អាតស្តង់ដាបាទនេះថាពិភពលោកគេទៅទូស្គាល់ថាហ្នឹងពិតជាសម្អាតល្អមែនឃើញណាបាទអញ្ចឹងយើងគិតមើលការប្រើប្រាស់ខ្លហ្នឹងឥឡូវយើងនិយាយពីឆ្នាំ1904 អីយ៉ា1904 - 1800វា104ឆ្នាំណា104ឆ្នាំទឹកដាក់ខ្លណាคลายទៅជាខ្លនោះគឺคลายទៅជាការការបន្សុទ្ធទឹកណាដោយប្រើខ្លហ្នឹងលើការធ្វើឲ្យទឹកស្អាតដោយប្រើខ្លហ្នឹងคลายទៅជា standard ណា standard ប្រើប្រាស់លើពិភពលោកឃើញណាបាទ 220ឆ្នាំបាទយើងគិតមើលថាការប្រើប្រាស់នឹងគឺ220ឆ្នាំហ្នឹងណារហូតមកដល់សពថ្ងៃហ្នឹងមករហូតដល់សម័យបច្ចុប្បន្ននៃប្រើប្រាស់ក្លរដើម្បីដាក់ទឹកហ្នឹងណាដាក់ក្នុងទឹកដើម្បីសម្បនសុទ្ធទឹកហ្នឹងគឺ220ឆ្នាំហើយប៉ណ្ណឹង104ឆ្នាំណែណែខ្លាយទៅជាစ្តង់ដាណាបានឯថាដំបូងគេប្រើរីមិនទាន់ទៅជាစ្តង់ដាទេក្រោយមកបានណែគឺឆ្នាំ1904បានទៅជាစ្តង់ដា បាទហើយបើយើងគិតពី1800ម្ដងដល់សព្ងៃមនុស្សប្រើប្រាស់คลໍដើម្បីដាក់សម្អាតទឹកនៅលើពិភពលោកនឹងគឺថាមានអឺចូល220ឆ្នាំហើយណាពាក្យចូលចូលរយៈពេល220ឆ្នាំហើយបាទយើងប្រើប្រាស់ជាតិคลໍនេះមិនមែនដោយសារវាសវត្ថិភាពឬប្រសិទ្ធភាពបំផុតនៅក្នុងការបន្សុទ្ធទឹកទេតែយើងប្រើវាដោយសារតែវាមានតម្លៃថោកថោកដែរបាទហើយយេ យើងប្រើคลอហ្នឹងមិនមែនដោយសារតែអូអាហ្នឹងអាហ្នឹងវាបន្សុទ្ធទឹកហ្នឹងស្អាតណាស់ល្អណាស់ប្រសិទ្ធភាពណាស់មិនអញ្ចឹងទេដោយសារវាថោកយើងបន្សុទ្ធទឹកមើបើស្អាតបើស្អាតទឹកទំហំតូចតូចអាហ្នឹងវាមិនចោតអីទេយើងប្រើឧបករណ៍ផ្សេងៗអាចជំនួសហ្នឹងបានឯចូលបើស្អាតនៅក្នុងករណីនៅបន្សុទ្ធទឹកសម្រាប់ប្រើប្រាស់ទូទាំងប្រទេសមើឥឡូវទៅអូធីអី ដើម្បីដើម្បីឲ្យថោករដ្ឋាភិបាលអីណាហើយយើងមើលមើលអីប្រទេសមួយមួយឥឡូវថាខ្មែរយើងប៉ណ្ណឹងឲ្យចូលប្រទេសដែលគេមានប្រជាជនរហូតដល់រាប់លៀនអ្នកនោះឥឡូវធ្វើមិនណារាប់រាប់សពណាចូលលៀនឲ្យយើងយើងប្រហែល16 17លៀនអាហ្នឹងណាហើយចូលមកគេ70លៀនអីដូចថៃដូចវៀតណាមឬក៏នៅប្រទេសផ្សេងផ្សេងរហូតដល់100លៀន2 300លៀនពាន់លៀនអីនោះចិន នេះយីណាគេឥឡូវរកវិធីណាដើម្បីបន្សុទ្ធទឹកឲ្យថោកមើលឡើងវាអត់មានទេវាអត់មានទេគេណាអញ្ចឹងគឺត្រូវតែប្រើក្លរហ្នឹងហើយក្លរហ្នឹងវាប្រសិទ្ធភាពទៅទូស្កល់ហើយប្រើប្រាស់ដើម្បីសម្លាប់មេរោគបាក់តេរីក៏ដូចជាធ្វើឲ្យទឹកហ្នឹងថ្លាណាអត់មានស្លែអត់មានស្អីស្អីអស់ហ្នឹងគេណាអឺប៉ុន្តែចំណុចមួយទៀតដែលមនុស្សប التحكم ចិត្តត្រូវប្រើក្លរហ្នឹង ណែដើម្បីបនសុតទឹកគឺដោយសារតម្លៃវាថោកដែរឃើញណាអាតម្លៃថោកហ្នឹងដែរជាឥទ្ធិពលនៅជំរុញឲ្យមនុស្សនៅក្នុងការប្រើប្រាស់ទឹកណាពីពួកបនសុតទឹកសម្រាប់ទំហំធំមិនមែនសម្រាប់ទំហំតូចទេណាប៉ះណាសួរសួរសំណួរទៅវិញថាចុះឥឡូវបនសុតហ្នឹងបានសុត100%ស្អាត100%ដែរទេបើយើងនិយាយបើស្អាតតែហ្មងសុតតែហ្មងអត់ទេអត់ទេឥឡូវយើងមើលមើលដូចដូចបានពន្យល់ខាងដើមអញ្ចឹងណា យើងអាចសម្លាប់មេរោប៉ាតរីអឺប៉ារស័តអីផ្សេងៗដែលបង្កគ្រោះថ្នាក់មកដល់យើងដែរកាត់ស្លាយអីហោះហែចុះឥឡូវយើងនិយាយកកនៅវិញនៅចុះយើងនិយាយពីពពួកលោហៈធាតណាដែលមានដូចបារតមានអាសេនិចមានលីដសំណមានស្ពាន់មានអាលុយមីញ៉ូមអូអ៊ុយរ៉ាញូមមានស្អីស្អីអស់ហ្នឹងតើនៅវិញក្នុងទឹកហ្នឹងនៅសល់ទេ ក no? no, so no pues ្លរនឹងអាចកម្ចាត់វាចោលបានទេអត់ទេលោហៈធានទៅកម្ចាត់ធ្វើមិនេចទេអត់បានទេនៅដដែលឡសំនួរសុរទៀតណាចុះសារធាតុដូចជាពពុះគីមីកសកម្មពពុះអឺណែណែពពុះអឺ herbicide herbicide ណាថ្នាំបាញ់សម្លាត់សារឥតថ្នាំសម្រាប់ស្មៅអីជាដើមឡាក់តើវាមិនដែរវានៅទេនៅទៀតេចទេចុះអាសារធាតុប្រតិកម្ម អឺដែលកើតចេញអំពីខ្លប៉ះជាមួយសារធាតុផ្សេងផ្សេងជាធម្មជាតិនៅក្នុងទឹកហ្នឹងកើតមានណាដោយលើកឡើងពីទឹកនោមដោយពីពីពីអឺញើឲ្យជាដើមលាក់ណាដែលវាប្រតិកម្មជាមួយសារធាតុខ្លក្នុងទឹកហ្នឹងណាវាទៅឯណាវានៅក្នុងទឹកហ្នឹងដដែលមិនទៅឯណាវាវានៅក្នុងដដែលឲ្យចូលយើងយកមកហូបយកមកផឹកអេហើយមិនដែរឲ្យយើងហូបមកផឹកហ្នឹងវាវាប៉ះពល់ដដែលគេទេ អ៊ីចឹងហើយមិនមែនថាក្លរនឹងប្រសិទ្ធភាព100%នៅក្នុងការបន្សុទ្ធទេប៉ុន្តែវាអាចយកជាការបានហើយអាចនឹងនៅបន្សុទ្ធទឹកនៅក្នុងលក្ខណៈធុំដុំណាធុំដុំឃើញទេប៉ុន្តែឲ្យវាស្អាត100%វាអត់ទេវាអត់ទេឃើញទេហើយដូច្នេះហើយបានថាដើម្បីឲ្យទឹកនឹងស្អាតតែម្ដងអានោះលុះត្រាតែយើងរមជ្ឈបាយថ្មីបន្ថែមពីលើនឹងមួយទៀតឃើញទេឥឡូវបានតែយើងនិយាយឃើញក្លរនឹងវាយ៉ាងណាយ៉ាងណាដឹងហ៎អញ្ចឹងបានថា យើងប្រើប្រាស់សារជាតិក្លមិនមែនដោយសារវាមានសុវត្ថិភាពឬប្រសិទ្ធភាពបំផុតនៅក្នុងបន្សុតទឹកទេតែយើងប្រើប្រាស់ដោយសារវាមានណតម្លៃធូណតម្លៃថោកហ្នឹងណាហើយបើយើងប្រើឧបករណ៍ផ្សេងឬក៏វិធីផ្សេងអានឹងវាថ្លៃហើយថ្លៃមើលមើលទូទាំងប្រទេសបាទទូទាំងប្រទេសមិនមែនមិនមែននៅក្នុងតំបន់តូចមួយទេណាឬមិនមែនក្នុងក្រុមគ្រួសារមួយទេណាបាទវារាប់លានណាស់សម្រាប់ប្រើប្រាស់ទឹកអញ្ចឹងតើធ្វើមិនមិនថោកកើត វាមានតែក្លរនឹងឯងអញ្ចឹងហើយបានក្លររហូតមកប្រើប្រាស់មកដល់ថ្ងៃបច្ចុប្បន្នណាចូល220ឆ្នាំហើយណាបាទបើទោះបីមានភាពជឿនលឿនខាងបច្ចេកកវិទ្យាយ៉ាងណាក៏ដោយក៏យើងនៅតែដាក់គីមីនៅក្នុងទឹកមុនពេលដែលយើងផឹកវាដដែលអានឹងអញ្ចឹងហើយគេនេះភាពជឿនលឿនសពថ្ងៃនេះមានជឿនលឿនណាប៉ណ្ណឹងយើងនៅតែប្រើគីមីប្រើក្លរដដែលក្លរនឹងគីមីហើយសារធាតុគីមីហើយហ្នឹងគេណា យើងមានទៅប្រើអីកើតគឺមនុស្សនៅតែអញ្ចឹងសពថ្ងៃរហូតមកដល់សម័យទំនើបកុំព្យូទ័រហើយមនុស្ស100%គឺ99%ហើយដែលនៅតែដាក់គីមីក្នុងទឹករបស់យើងដដែលគឺក្លរហ្នឹងឃើញណាក្លរហ្នឹងបាទគាត់អាចបានគិតគូរយល់ដឹងពីរឿងសុខភាពត្រូវមានវិធីសាស្ត្រចម្រោះចោលអីតទៀតគាត់អាចអាចបានយកចិត្តទុកដាក់នៅបូកផ្សំជាមួយនឹងมันមានចំណេះដឹងហ្នឹងផងនៅបូកផ្សំជាមួយនឹង ណាស់យ៉ាងតាមមិនមានចំណេះដឹងអញ្ចឹងតែម្ដងពួកមនុស្សយើងវាអញ្ចឹងឃើញតែអញ្ចឹងរាល់ថ្ងៃហ្នឹងគឺធ្វើរយៈរយៈផឹកអាទឹកខ្លហ្នឹងគ្រប់តែគ្នាហ្នឹងឯងនៅផ្ទះនិមួយៗហ្នឹងអតិពលប៉ះផ្ពលដល់យូរអង្វែងនៃការផឹកទឹកដែលមានជាតិខ្លទៅតែត្រូវបានទទួលស្គាល់ថ្មីថ្មីនេះបាទថ្មីថ្មីហ្នឹងទៅមកគេរ៉ូឃើញបាទអតិពលប៉ះផ្ពលយូរអង្វែងមិនមែនប៉ះផ្ពលព្រ្លាមទេបាទព្រ្លាមលូត្រាតែយើងផឹកខ្លសុទ្ធឬក៏ប៉ះផ្ពលស្រូបតាមផ្លូវដើមហ្ន ធ្ងន់ធ្ងរអាហ្នឹងតាមរយៈគេហៅដេរិចផ្ទាល់ពីជាតិខ្លោផ្ទាល់អាហ្នឹងវាឃើញលັດផលព្រៀងព្រៀងប៉ុន្តែនេះអាលັດផលដែលយើងផឹកទឹកនេះយូរអង្វែងនេះចេះទេអាលັດផលផឹកទឹកយូរអង្វែងហ្នឹងអាហ្នឹងហើយដែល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 គេសិក្សាថ្មីថ្មីគេឃើញថាមានផលប៉ះពាល់ណាពីមូលដំបូងពីដំបូងមកការសិក្សាស្រាវជ្រាវមិនមិនមានភាពទំនើបដល់អញ្ចឹងអ្នកខ្លះអត់ដឹងណាឈ្មោះជាឈ្មោះអញ្ចឹងទៅតាមគេថាហ្នឹងអាហ្នឹងវាជឿរឿងធម្មតា បាទវាជាជំងឺធម្មតាខ្វះនេះខ្វះនោះប៉ះនេះប៉ះនោះអានឹងរឿងកិច្ចបំផុតទេណាអ្នកស្លាប់ក៏ស្លាប់ណាអ្នករស់ក៏រស់ណាអ្នកប៉ះក៏ប៉ះទៅណាប៉ុន្តែដោយសារភាពទំនើបនៅសម័យបច្ចុប្បន្នណាតើបគេចាប់ដើមសិក្សាស្រាវជ្រាវណាចាប់ដើមសិក្សាស្រាវជ្រាវហើយក៏រកឃើញលទ្ធផលប៉ះពាល់ណាបើយងទៅតាមក្រុមពិគ្រោះណាអំពីគុណភាពបរិធានរបស់សារដ្ឋអាមេរិកបង្ហាញថាគ្រោះថ្នាក់នៃការកើតជំងឺមហារីកចំពោះអ្នកភេទទឹក បាទដែលមានជាតិខ្លអមានដល់ទៅ93%បើប្រៀបធៀបជាមួយអ្នកដែលផឹកទឹកដែលគ្មានជាតិខ្លអឃើញទេបាទក្រមក្រមស្ដៅជ្រាវណាក្រមអឺណែប្រឹក្សាគុណភាពបរិឋានរបស់សាររុចនឹងគេស្ដៅជ្រាវណែគ្រូធ្នាក់នៃការកើតជំងឺមហារីកចំពោះអ្នកផឹកទឹកដែលមានជាតិខ្លអគឺមានចំនួន93%ខ្ពស់ជាងអ្នកដែលផឹកទឹកមិនមានជាតិខ្លអឃើញទេ និយាយចឹងហើយអ្នកកើតមហារីហ្នឹងគេសិក្សាទៅបាទអ្នកកើតមហារីសិក្សាទៅសិក្សាទៅប្រៀបធៀបជាមួយសិក្សាទៅលើអ្នកហ្នឹងគាត់ផឹកទឹកដែលមានជាតិខ្លណាហើយក្នុងក្រមផ្សេងទៀតណាអត់ផឹកទឹកដែលមានជាតិខ្លទេអញ្ចឹងប្រៀបធៀបគ្នាគឺអ្នកកើតមហារីហ្នឹងច្រើនជាងច្រើនរហូតដល់90 93%ណោះឲ្យមួយមហារីដែរ បាទអាមួយអាមួយមហារីកដែរប៉ុន្តែមហារីកដែលមានជាតិមហារីកដោយផឹកទឹកខ្លអាមួយមហារីកដែរប៉ុន្តែអត់អត់មានផឹកទឹកខ្លទេដល់ពេលគេសិក្សាអ្នកដែលផឹកទឹកខ្លហ្នឹងវាវាវាច្រើនគឺថា100អ្នកគឺឃើញថាអ្នកផឹកទឹកខ្លហ្នឹងមានដល់93%ដែរហើយមានមានតែមានតែ7%ទេដែលដែលគាត់អត់បានផឹកទឹកខ្លហើយគាត់កើតមហារីកដែរដោយកតាផ្សេងណា ប៉ុន្តែកត្តាផ្សំវិជាតិខ្លលនេះគឺខ្លាំងឃើញណាអានឹងការសិក្សាស្ដៅជ្រាវ100%មាន93%ហ្នឹងក្នុងចំនួនអ្នកកើតជំងឺមហារីកហ្នឹងបើប្រៀបធៀបជាមួយអ្នកដែលអត់ផឹកហ្នឹងគឺមានតែ7%ទេឃើញណាអញ្ចឹងហើយបាននេះគឺជាការសិក្សាមួយច្បាស់លាស់ណាដែលយើងគួរតែប្រយ័ត្នប្រយែងតាក់ទងរឿងជាតិខ្លលនេះដែលយើងគួរតែគិតគូរឲ្យមែនតែនណាគ្រោះថ្នាក់ណាហើយសក់ថ្ងៃយើងម្នាក់ម្នាក់ហ្នឹងគឺស្ថិតនៅក្នុងភាពគ្រោះថ្នាក់ដូចគ្នាចឹង បាទលោកវិជ្ជបណ្ឌិត Josie Price បានសរសេរសៀវភៅមួយដែលបង្កឲ្យមានភាពចជីកវេញញែកគ្នាខ្លាំងចុងនៅចុងទស្សវត្សឆ្នាំ60អឺដែលមានចំណងជើងថាជំងឺបេះដូង Cholesterol សារជាតិខ្លរហើយបានសន្និដ្ឋានថាគ្មានអវយលៈបាំងនៅការពិតថាមូលហេតុបង្កយ៉ាងច្បាស់ឲ្យកើតជំងឺសរសៃឈាមបេះដូង norm ឲ្យកើតជំងឺកាំងបេដុងនិងជំងឺស្លាប់មួយចម្ងៀងខ្លួនគឺដោយសារគឺដោយសារជាតិ ක් ្លໍនៅក្នុងទឹកនេះឯងបាទហ្នឹងលោកលោកបរាជបណ្ឌិតម្នាក់ទៀតដែលគាត់សិក្សាស្រាវជ្រាវហ្នឹងគឺឈ្មោះហៅថា Joe Price ហ្នឹងគាត់សរសេរសភៅគាត់សរសេរសភៅហ្នឹងមានចំណងជើងដោយដោយគាត់ដាក់ថាជំងឺបេដុងកូលេស្តេរ៉ុលហើយនឹងជាតិ ක් ្លໍអញ្ចឹងគាត់រកឃើញណាគាត់រកឃើញថាអា ක් ្លໍហ្នឹងឯង ដែលជាអ្នកបង្កឲ្យកើតមានជំងឺខូចច័យឈាមបេដុងនិងពាក់ព័ន្ធទៅនឹងរហូតដល់មនុស្សកាំងបេដុងនិងស្លាប់មួយច្រៀងខ្លួននោះឃើញទេបាទអញ្ចឹងអញ្ចឹងគាត់គាត់គាត់បានច្បាស់ណាគាត់សិក្សាពីហ្សោតគាត់ថាគ្មានអីក្រៅពីក្លរនឹងទេដែលធ្វើឲ្យមនុស្សកាំងដល់ជំងឺអស់ហ្នឹងឃើញទេហ្នឹងហ្នឹងលោកលោកជော့ស៊ុបប្រាយសណាហើយក៏ការសេះសេរីសភៅអស់ហ្នឹងគឺមានការជជែកវែកញែកគ្នាខ្លាំង បាទបកអីមានតែខ្លះគេថាមែនដោយសារហ្នឹងទេណាខ្លះគេថាអញ្ចឹងណាតែលោកវជាបណ្ឌិតគេថាដោយសារហ្នឹងជជែកគ្នាអញ្ចឹងណាបាទអឺប៉ុន្តែមានច្រើនណាស់មិនមែនតែលោកចော့ស៊ីប្រាយទេហើយយើងក៏អាចដឹងឮនឹងអរគគ្នាហ្នឹងឃើញបាទអញ្ចឹងនេះជារឿងរ៉ាវមួយទៀតដែលយើងគួរណាយល់ដឹងថាលោកវជាបណ្ឌិតចော့ស៊ីប្រាយបានសរសេរសិភើមួយដែលបង្កឲ្យមានភាពជជែកវែកញែកគ្នាខ្លាំង នៅចង់ទូសវ័តឆ្នាំ60បាទមិនមែនតែម្លូវឯងចង់ទូសវ័ត60នោះណាខ្លះមិនតាន់កើផងបាទណាដែលបង្កឲ្យមានចំណងអើដែលមានចំណងជើងថាបាទជំងឺបេះដូងជំងឺកូលេស្តេរ៉ុលណានឹងសារជាតិខ្លណាហើយបានសនដ្ឋានថាគ្មានអវ័យលក្ខបាំងនៅការពិតថាមូលហេតុបង្កឲ្យយ៉ាងច្បាស់ឲ្យកើតមានជំងឺសរសៃឈាមបេះដូងនាំឲ្យកើតជំងឺក្រាំងបេះដូង និងជំងឺស្លាប់មួយជាជាងខ្លួនគឺដោយសារជាតិខ្លរនៅក្នុងទឹកនេះឯងណាគាត់សន្និដ្ឋានយកច្បាស់យ៉ាងបាទអញ្ចឹងលឹងលោកចោស៊ីប្រាយណាបាទលោកវចនាបណ្ឌិតក្រោយមកបានធ្វើការសិក្សាពីសា উদ បាទដោយយកសัตว์មន់ជាជាប្រធានបတ်បាទគាត់យកសัตว์មន់ធ្វើជាប្រធានបတ်បាទគាត់ប្រសា উদ ណាលោកចោស៊ីប្រាយហ្នឹងបាទលោកវចនាបណ្ឌិតហ្នឹងគាត់ប្រសា উদ ដោយយកសัตว์មន់ធ្វើជាប្រធានបတ် បាទយកមន់ពីរក្រុមដោយសង្កេតតាំងពីតូចរហូតដល់ធំមួយក្រុមផ្ដាល់ទឹកដែលមានជាតិខ្លបាទនេះថាមួយក្រុមហ្នឹងឲ្យផឹកទឹកតែទឹកហ្នឹងមានជាតិខ្លដោយយើងផឹករាល់ថ្ងៃចឹងឃើញទេបាទមួយក្រុមទៀតផឹកទឹកដែលគ្មានជាតិខ្លណាអញ្ចឹងមួយក្រុមទៀតគឺគឺឲ្យផឹកមន់ហ្នឹងសង្កេតតាំងពីតូចដូចគ្នាមួយក្រុមហ្នឹងផឹកទឹកស្អាតអត់មានជាតិខ្លទេមួយក្រុមទៀតផឹកទឹកដែលមានជាតិខ្លឃើញទេបាទ មួយក្រុមអឺដោយភិក្ខុទឹកដែលមានចិត្តខ្លោពេលធ្វើកុសលវិចាយបង្ហាញនៅជំងឺបៃដងនៅជំងឺខូចប្រព័ន្ធជីវរតគ្រប់មួនទាំងអស់ហ្នឹងមកក្រុមហ្នឹងគឺថាអាក្រុមដែលភិក្ខុចិត្តខ្លោហ្នឹងណាភិក្ខុទឹកដែលមានចិត្តខ្លោហ្នឹងណាពេលពេលដែលយកមកធ្វើកុសលវិចាយដើម្បីឲ្យដឹងថាតើស្ថានភាពអឺដែលមួនហ្នឹងវាភិក្ខុទឹកដែលមានចិត្តខ្លោហ្នឹងតើវាមានផលវិបាកយ៉ាងម៉េចឃើញទេ ហើយដល់ពេលយកមកធ្វើទៅគឺធ្វើកសិលវិទ្យាទៅមွាន់នឹងឃើញថាមានជំងឺជំងឺសរសៃឈាមជំងឺបេះដូងណែឃើញណែមួយក្រុមដោយអឺឲ្យភេទទឹកដែលមានជាតិខ្លពេលទៅធ្វើកសិលវិទ្យាបង្ហាញនៅជំងឺបេះដូងនិងជំងឺខូចប្រព័ន្ធឈាមរពគ្រប់មွាន់ទាំងអស់បាទប្រសោតមွាន់ប្រហែលក្រុមមកប្រហែល4 10ក្បាលអញ្ចឹងទៅហើយដល់យោមកធ្វើកសិលវិទ្យាមកឃើញថាស្បត់តមានជំងឺខូចប្រព័ន្ធឈាមទាំងអស់ ហើយឯមកមកក្រុមទៀតដែលអត់មានការឲ្យភេទទឹកជាតិខ្លហ្នឹងគឺថាអត់មានជំងឺអីទេឃើញទេអញ្ចឹងអានេះអានេះជាជាការសន្និដ្ឋានរបស់លោកវិជិត្របណ្ឌិតចូស៊ីប្រាយហ្នឹងណាដែលគាត់បានធ្វើការសិក្សាពីសត្វទៅលើមមឃើញទេអញ្ចឹងហើយបានថានេះគឺអ្នកប្រាយគេសុតទៅប្រសោតណាគេសុតថារៀនសូត្រសុតទៅចង់ដឹងជាពិសេសដើម្បីសុខភាពណាដល់មនុស្សទូទៅហ្នឹងអញ្ចឹងហើយបានថាបងបងប្អូនបងប្អូន ណ៎លោកតាល្ងាយប្រិមិត្តយើងគួរតែមានការយល់ដឹងពីរឿងរាវអស់នេះណ៎ពុវិមានសារៈសំខាន់ណាស់សម្រាប់ជីវិតរបស់យើងណ៎បើមិនតែយើងយល់ដឹងយើងមានចំណេះណ៎ហើយជាពិសេសហ្នឹងគឺអនុវត្តនគរការសុខភាពបាទហើយគ្មានទៅទៅអស់ប្រមាណទេដូចទៅធុងទឹកចម្រោះអីហ្នឹងគួរតែប្រើប្រាស់ហើយសពថ្ងៃយើងឃើញថា100អ្នកដែលប្រើប្រាស់ធុងទឹកចម្រោះទឹកស្អាតហ្នឹងគឺថាតិចណាស់ តិចណាស់ឲ្យបាន5%ហ្នឹងសិនតែមិនបានផងតែមើលនោះបាទអញ្ចឹងហើយវាចេះតែមានបញ្ហាសុខភាពនេះនោះមិនឈប់មិនឈរដែលយើងសង្កេតឃើញហ្នឹងហើយដោះស្រាយអត់ចាញ់ហ្នឹងណានេះហើយដែលជាបញ្ហាចោលណាបាទក្រមមណ្ឌលដែលមានទឹកមានចិត្តខ្លល្អក្រមមណ្ឌលដែលផាត់ទឹកមានចិត្តខ្លល្អនៅระដូវតាជាក់បង្ហាញអំពីភាពញ័រគេទៅប្រព័ន្ធឈាមរត់ខ្សោយធ្លាក់ស្លាបហើយអសកម្មគេណា អានឹងមានមានដែលផឹកទឹកដែលមានជាតិខ្លហ្នឹងបាទនៅລະដូវរជាហ្នឹងគឺថាញ័រដោយទៅវាអត់ធន់ជាមួយនឹងភាពតិចជាតិបានណាហើយប្រព័ន្ធឈាមហ្នឹងខោយទៅទៀតពេលລະដូវរជាហ្នឹងអត់ធ្លាក់ស្លាបធ្លាក់ស្លាបហ្នឹងធ្លាក់មើលទៅដូចមានជំងឺអញ្ចឹងណាហើយអត់មានសកម្មភាពទេបាននិយាយថាវាអត់ active ទេមានហ្នឹងរឿងឈឺឈឺគ្រុនគ្រុនហ្នឹងអានឹងក្រុមមានដែលផឹកទឹកដែលមានជាតិខ្លរីឯក្រុមផឹកទឹកដែលមានជាតិខ្ល ភមធាត់លឿនធ្ងន់ជាងហើយបង្ហាញនៅសុខភាពសកម្មជាងគេណាបាទសម្រាប់មនដែលផឹកទឹកដែលអត់មានជាតិខ្លហ្នឹងគឺថាធុំលឿនហើយធ្ងន់ជាងទៀតបើនិយាយពីធ្ងន់វិញប្រៀបធៀបគ្នាធុំលឿនហើយធ្ងន់ជាងហើយសកម្មទៀតគេណាដោយថាវាវាវារត់វាស្ទុះស្ទាលវារោចំណៃមើលទៅវាវាអាក់ទីវកសកម្មណាហើយអាមនដែលផឹកទឹកមានជាតិខ្លហ្នឹងគឺសម្꾐ក ແລະស្លាប់ណាខែលង iel ឡើងគឺថាញ័រត្រើកគេណាអាហ្នឹងវាខុសគ្នាអញ្ចឹងគុណភាពសុខភាពរបស់មួនហ្នឹងតាមរយៈការពិសោធន៍1ផឹកទឹកមិនមានជាតិខ្លមួយផឹកទឹកដែលអត់មានជាតិខ្លគេណាអញ្ចឹងហើយនេះជាការសិក្សាពិសោធន៍តកតងទៅក្នុងមួនបាទអញ្ចឹងហើយបងបងប្អូនគួរតែមានការយល់ដឹងពីរឿងរ៉ាវអស់ហ្នឹងណាពីព្រោះយើងដឹងហើយมันងាយ យល់ដែរអញ្ចឹងហើយបានគេមានការពិសាទសិក្សាស្ដៅជ្រាវឲ្យយើងដឹងនេះវាជារឿងមួយល្អណាស់បាទខ្ញុំបាទយកមកបន្តផ្ដល់ចំណេះដឹងដល់បងបងប្អូនទាំងអស់ហ្នឹងជាពិសេសហ្នឹងដើម្បីឲ្យបានសុខភាពល្អទាំងអស់គ្នាណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ថាក្រុមមនដែលផឹកទឹកមានចិត្តខ្លឡនៅរដូវតជ្ជបង្ហាញអំពីភាពញ័រប្រព័ន្ធឈាមរត់ខ្សោយធ្លាក់ស្លាប់ឲ្យអសកម្មភាពរីឯក្រុមមនផឹកទឹកដែលមានចិត្តផឹកទឹកដែលគ្មានចិត្តខ្លឡធុំធាត់លឿន ទួនជៀងហើយបង្ហាញនៅសុខាភិប័នសកំជៀងកាលពីសੌតនេះត្រូវបានទទួលស្គាល់ដោយឧស្សាហកម្មចិញ្ចឹមម្នងហើយអឺនៅតែប្រើប្រាស់ជាឯកសារយោងរហូតមកដល់សពថ្ងៃឃើញទេបាទកាលពីសੌតហ្នឹងគឺថាអ្នកចិញ្ចឹមម្នងដាក់កសកម្មធំធំដែលចិញ្ចឹមរបលៀនក្បាលបាទគេគេយកអាកាលពីសੌតហ្នឹងទៅនៅទៅទៅអនុវត្តរហូតមកដល់សពថ្ងៃបច្ចុប្បន្នហ្នឹង ណ៎អ្នកចំមន់គេមិនអោយទឹកនេះផឹកទេគេមិនអោយទឹកដែលមានជាតិខ្លរផឹកទេអ្នកចំមន់ធំធំលើកលែងតែអ្នកចំមន់តូចតូចខ្វះចំណែកដឹងអាហ្នឹងមិនដឹងទេតែបើអ្នកចំមន់ធំធំគេយកទឹកណែស្អាតយកទៅអោយទៅអោយមន់គេផឹកដើម្បីអោយវាឡើងក្លោលឿនអោយវាសកម្មណែអោយវាឆាប់ធំធាត់គេទេបើពីមុនអត់ដឹងណែអត់ដឹងចេះតែអញ្ចឹងទៅណែចេះតែប្រើតាមតណ្ណើរដល់ក្រោយលោកវិជ្ជបណ្ឌិតចော့ស៊ីប្រៃហ្នឹងគាត់ធ្វើការសិក្សាពីសោតមក ណ៎ម្ចាស់កសិដ្ឋានធំធំដែលអញ្ចឹមមွန်រ៉បលៀនក្បាលហ្នឹងគឺថាគេចាប់ដើមអនុវត្តណ៎ហើយគេបតតចំណេះដឹងហ្នឹងបតរហូតមកដល់សពថ្ងៃណ៎សម្រាប់អ្នកអញ្ចឹមធំធំហ្នឹងណ៎អញ្ចឹងហើយនេះក៏ជាចំណេះដឹងមួយដែរសម្រាប់បងបងប្អូនបងដែលអញ្ចឹមមွန်នៅក្នុងស្រុកខ្មែរហ្នឹងតូចធំក៏ដោយក៏យើងគួរតែគិតគូរពីព្រោះយើងអញ្ចឹងយើងចង់បានគុណភាពចង់បានផលណ៎ អ <Sit'd> <Elena> <sharp> <laughs> ីបបន់ហ្នឹងទៅធ្លាក់ស្លាប់ទៅឈឺអីហើយចប់ហើយមែនទៀតបាទអាហ្នឹងចាំបច្ច័យជូននៅបានជ្រាបអញ្ចឹងណាបាទជាលັດតផលម្ចាស់កកស្ថានយញ្ញមន់ធំធំជាច្រើនចាប់ដើមកំចាត់ជាតិខ្ល chainId វិទឹកសម្រាប់ទុកឲ្យមន់ផឹកណាសន្តានជារួមបើបើទឹកមានជាតិខ្លមិនល្អសម្រាប់មន់តទៅហើយយើងដែលជាមនុស្សនេះក៏មិនល្អដែរបាទបាទ ឯកោ់មន់វាអត់ផឹកទឹកក្លរណាវាអត់ល្អហើយចូលមនុស្សហ្នឹងមិនដែរមើលមើលឬក៏ថាវាប៉ះពាល់តមនុស្សអត់ប៉ះពាល់ជាតិក្លរហ្នឹងប៉ះដូចតែគ្នាហ្នឹងតែសំយុវារឿងដូចគ្នាហ្នឹងណាអញ្ចឹងហើយកុំសំយុពេកណាគួតែគិតគូដោះស្រាយចេញហើយបើដោះស្រាយអត់ចេញទេណាធុងទឹកចម្រោះណាពីម្សិលខ្ញុំបាទធ្វើកាវិសោធន៍ធុងទឹកចម្រោះរបស់ក្រុមហ៊ុន NBC ណា Max Bio Pure Ultra ហ្នឹង ជួយនឹងទឹកក្បៅរូម៉ាណេដើម្បីស្វែងរੋជាតិខ្លໍបាទអូអាអាធុងទឹកចម្រោះអត់មានជាតិខ្លໍបន្តិចគុណភាពវាខ្លាំងទទួលស្គាល់ដោយជាសានပါស្ទ័ររបស់ប្រទេសកម្ពុជាយើងណាអញ្ចឹងហើយគួគួបានប្រយ័ត្នប្រាស់ណាធុងទឹកហ្នឹងនៅផ្ទះនីមួយៗកុំ tham លុយព្រោះជំងឺហ្នឹងវាអស់ថ្លៃជាងអាធុងទឹកហ្នឹងទៀតធុងទឹកមកគ្រឿង300ដុល្លារហើយហើយជំងឺមិនមើអស់300ហើយណាវាអស់ច្រើនជាងហ្នឹងទៅទៀតណា អញ្ចឹងហើយគួរតែគិតគូលោតែមហារីកអីវិវរអាហ្នឹងអញ្ចឹងហើយក្នុងផ្ទះនេះមួយៗគួរតែទិញមួយគ្រឿងមួយគ្រឿងទុកណាសម្រាប់បងបងប្អូនបើប្រើប្រាស់ទាំងដំស្លទាំងអីចំអិនអីទូទៅអញ្ចឹងទៅយើងកុំម្ល៉េះទ្វេប្រហែសព្រោះជំងឺវាសំយូយូបានហើយអាហ្នឹងជំងឺហ៎បាទអញ្ចឹងដូចបានសន្និដ្ឋានអញ្ចឹងថាបើបើផឹកទឹកបើបើ បាទទឹកមានចិត្តខ្លល្អមិនល្អសម្រាប់មន់ទៅហើយហើយចេះយើងជាមនុស្សហ្នឹងមិនដែរបាទល្អដែរទេអត់ល្អទេអត់ល្អទេណាបាទអញ្ចឹងគួរតែយល់ពីរឿងរាវអស់នេះណាមានការព្រួយបារម្ភយ៉ាងខ្លាំងថានៅពេលដែលចិត្តខ្លត្រូវបានបន្ថែមនៅក្នុងទឹកផឹករបស់យើងវាចាប់ដើមធ្វើប្រតិកម្មជាមួយនឹងសារធាតុផ្សេងទៀតបង្កើតទៅជា សារធាតុសកម្មមួយហៅថា trihalomethan នេះអានេះមួយទៀតដែរដែលគេសិក្សាពីសោតណាបាទដែលគេសិក្សាពីសោតណាពេលដែលជាតិក្លហ្នឹងណាប្រប្រើប្រាស់ក្នុងទឹកផឹករបស់យើងវាធ្វើប្រតិកម្មជាមួយនឹងសារធាតុធម្មជាតិផ្សេងទៀតហើយវាបង្កើតទៅជាសារធាតុមួយទៀតហៅថា trihalomethan ដែលយើងអក្សរកាត់ហៅថា THMS ណា trihalomethan ណា សារធាតុនេះបង្កឲ្យមានការផលិតមេរោគសេរីយ៉ាងច្រើននាំទៅរកការបំផ្លាញកោសិកាឃើញទេសារធាតុនឹងប្រកឲ្យមានការផលិតមេរោគសេរីមេរោគសេរីនឹងគឺជាមេរោគដែលកើតចេញពីប្រតិកម្មនេះជាពិសេសកើតចេញពីប្រតិកម្មនៃសារធាតុផ្សេងប្រកើតកើតចេញពីបលឋានកក្កោកើតចេញពីផ្សែងពុលកើតចេញពីផ្សែងបរិយកើតចេញពីអកាសធាតុអាប់អួរ ពូពេញទៅដោយខ្ចូលមិនបរិសុទ្ធណាអាហ្នឹងគឺពពក់មេរោគសរីហ្នឹងកើតច្រើនណាស់ណាហើយឥឡូវនៅក្នុងទឹកហ្នឹងក៏ចឹងដែរនៅក្នុងទឹកហ្នឹងចឹងដែរបើសិននៅក្នុងជាតិក្លរហ្នឹងវាប្រតិកម្មជាមួយសារធាតុធំជាប្រភេទផ្សេងទៀតវាបកើតឲ្យមានសារធាតុគេហៅថា trihalomethan <Sanly> ណាអា trihalomethan <Sanly> ហ្នឹងគ្រោះថ្នាក់បាទអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាណាសារធាតុនេះបង្កឲ្យមានការផលិតមេរោគសរីយ៉ាងច្រើននាំទៅរកការបំផ្លាញដល់កោសិកា នឹងមានភាពគ្រោះថ្នាក់គំពោះបាទទោះបីសារធាតុនេះមានកម្រិតទាបក៏អ្នកជំនាញខាងជំងឺមហារីកជឿជាក់ថាវាបង្កឲ្យមានជំងឺមហារីកធ្ងន់នៅសហរដ្ឋអាមេរិកឃើញទេបាទនៅសហរដ្ឋអាមេរិកនេះអាសារធាតុត្រៃហាឡូមីតេននឹងដែលកើតចេញពីប្រតិកម្មរវាងជាតិក្លរហើយនិងសារធាតុផ្សេងនៅក្នុងទឹកហ្នឹងអានឹងបង្កគ្រោះថ្នាក់ខ្លាំងបាទបង្កគ្រោះថ្នាក់ខ្លាំងដែលនៅសហរដ្ឋអាមេរិកនេះអ្នកជំនាញខាងជំងឺមហារីកជឿជាក់ថាអានឹងឲ្យដែលជា ជាជាអ្នកបង្កណាដែលគេសិក្សាពីសោតទៅបង្កឲ្យមានចម្រើមហារាជសំបីតត្រីត្រីនឹងគេសិក្សាពីសោតណាអាសារធាតុត្រៃហឡូមីថេនដែលវាបង្កើតចេញពីក្លហ្នឹងណាគឺវាទៅធ្វើឲ្យប៉ះអាអាអាកសិការត្រីហ្នឹងធ្វើឲ្យរឹងដល់សកាត្រីហ្នឹងបងដែលត្រីដកទៅហៅដើម្បីកើតឃើញណាធ្វើឲ្យរឹងដល់សកាវាណាអញ្ចឹងត្រីដូចយើងពីសោតចាក់ស្ដែងឃើញហើយ ដាក់ក្លមកថ្មីថ្មីហ៊ានតែបើកចូលត្រីដែលចិញ្ចឹមហ្នឹងងាប់ព្រាមឥឡូវហ្នឹងណាទឹកក្លហ្នឹងណាអត់បានកន្លះម៉ោងហ្នឹងងាប់ថ្ងៃមុនងាប់មួយត្រីនៅក្នុងក្រុមហ៊ុនអូហ្វីសហត្រីថ្លៃហ្នឹងហើយធំហើយមានតូចឯណាណាអាហ្នឹងអឺដោយសារបុគ្គលិកគាត់គាត់អត់ដឹងណាគាត់បើកទឹកក្លទឹករូម៉ាណេដាក់ចូលដល់ក្នុងត្រីណាលៀងមិនទាន់បាននេះផងបកាច់ត្រិលងាប់បាត់ណា អានឹងដោយសារអីដោយសារកម្រិតក្លរវាចេញមកដំបូងវាខ្លាំងណាទោះបីដំបូងក៏ដោយមិនដំបូងក៏ដោយនេះពីព្រោះអានឹងឃើញគេដាក់ឃើញគេវិជ្ជៈសិក្សាស្រាវជ្រាវគេបានច្បាស់គេថាពេលដែលជាតិក្លរនឹងវាប្រតិកម្មជាមួយសារធាតុផ្សេងនៅក្នុងទឹកវាបង្កើតទៅជាសារធាតុមួយត្រៃហាឡូមីទីនហើយអាត្រៃហាឡូមីទីននឹងអីអានឹងឯងបកកូនស្នាដល់ជំងឺមហារីកនិយាយនេះក្នុងការសហរដ្ឋអាមេរិកគេសិក្សាស្រាវជ្រាវណាអញ្ចឹងហើយបានថារឿងត្រីនេះក៏វាប៉ះពាល់ណា អឺធ្ងន់ធ្ងរព្រោះវាកំពុងវាតិចណាទម្រំខ្លួនវាតូចអញ្ចឹងក៏វាឆាប់ទ្នុងគ្រួសប៉ុណ្ណាយើងហ្នឹងក៏អញ្ចឹងដែរណាអញ្ចឹងបានបងបងប្អូនគួរតែកឹតគូធ្វើយ៉ាងណាណាកំចាត់ក្លរចេញណាអង្គការមូលធិការពាបរដ្ឋានបានថ្លែងយ៉ាងច្បាស់ថាជាតិក្លរនេះជាថ្នាំសម្រាប់សាឡាត់បាទអង្គការមូលធិការពាបរដ្ឋានរបស់សាររ៉តអមិចហ្នឹងបានបញ្ជាក់ថាជាតិក្លរហ្នឹងអាហ្នឹងថ្នាំសម្លាប់សាឡាត់តាបាទ អ uh, okay okay ឺដូច e ដូចពពុខថ្នាំហ្នឹងបើថ្នាំសម្រាប់សត្វឥតវាប៉ះយើងវិញវាមិនប៉ះបាទគេហ្នឹងគេហ្នឹងអញ្ចឹងអះអាងដោយ USEPA បាទ USEPA ហ្នឹង US Environment Protection Agency ណាបាទនេះថាផ្នែកងារការពារបរិស្ថានរបស់សហរដ្ឋអាមេរិកណាដែលបំងតតែមួយគត់របស់គេគឺសម្រាប់មេរោគអញ្ចឹងគឺចង់និយាយថាអាក្លរហ្នឹងជាថ្នាំថ្នាំសម្រាប់សត្វឥតហើយនឹងក្លរហ្នឹងគេហ្នឹងបាទគេនិយាយអញ្ចឹងណា ហើយបើវាសម្លាប់សត្វឥតបានហើយយើងមិនសម្លាប់ដូចគ្នាហ្នឹងឃើញទេគាត់តែមុននឹងកោយតែប៉ុណ្ណឹងនៅពេលដែលយើងផឹកទឹកមានជាតិក្លរវាក៏សម្លាប់ផ្នែកខ្លះនៃរាងកាយរបស់យើងដែរគឺបំផ្លាញកោសិកានិងជាលិការបស់យើងឃើញទេបើផឹកទឹកដែលមានជាតិក្លរហ្នឹងវាវាវាបំផ្លាញនៅផ្នែកខ្លះនៃរាងកាយរបស់យើងដែរហើយបើផ្នែកខ្លះវាផឹករាល់ថ្ងៃបើផឹករាល់ថ្ងៃមិនដែរ វាមិនផ្នែកខ្លះវាផ្នែកទាំងមូលបាទបាទអញ្ចឹងនេះគឺជាការអះអាងដោយអង្គការមូលធិការពាបរឋានរបស់សហរដ្ឋអាមេរិកណាទីភ្នាក់ងារការពាបរឋានរបស់សហរដ្ឋអាមេរិកបាទអញ្ចឹងបងបងបងគួរតែយល់បាទគួរតែយល់តកតងរឿងរ៉ាវនៃជាតិខ្លល្អនេះដែលខ្ញុំបាទលើកធ្វើការបង្ហាញណាដើម្បីផ្តល់ជាការដាស់ទឿនក្រៅរំលឹកនិងចំណេះដឹងដែលយើងមិនបានដឹងណា លោកវិជ្ជបណ្ឌិត Robert Carlson អ្នកស្រាវជ្រាវជាន់ខ្ពស់នៅសាកលវិទ្យាល័យ Minnesota នៅ Minnesota របស់សហរដ្ឋអាមេរិកដែរណាបាទលោកវិជ្ជបណ្ឌិត Robert Carlson អ្នកស្រាវជ្រាវជាន់ខ្ពស់នៅសាកលវិទ្យាល័យ Minnesota ដែលការងាររបស់គាត់ត្រូវបានគ្រប់គ្រងដោយនាយកងារការពារបរិស្ថានរបស់សហរដ្ឋអាមេរិកបានសរុបសង្ខេបដោយអះអាងថាបញ្ហាជាតិក្លនៅក្នុងទឹកគឺវាដូចទៅនឹងខ្យល់អាកាសក៏ខ្វក់អញ្ចឹងដែរ ហើយបានបន្ថែមថាជំងឺឆ្ក្លនេះណាជំងឺឆ្ក្លក្នុងទឹកគឺជាគហេតករសម្ងាត់នៅសម័យទំនើបបាទបាទគេលោកលោករ៉ូបឺតខាលស៊ុនហ្នឹងគាត់បានបញ្ជាក់ហើយណាគាត់គាត់បានបញ្ជាក់ឲ្យថាបញ្ហាជំងឺឆ្ក្លដូចជាបញ្ហាបរិស្ថានក៏ខកយ៉ាងដែរហើយអាជំងឺឆ្ក្លហ្នឹងជាគហេតករសម្ងាត់នៅសម័យទំនើបបាទ ណាសម្បៃទំនើបយើងហ្នឹងង៉ងអីវាចឹងអញ្ចឹងឯងបានថាជាគិតគិតកោសំងាត់វាសំឡាប់ម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចយើងអត់ដឹងខ្លួនទេណាអត់ដឹងខ្លួនវាសំឡាប់ផ្នែកនេះផ្នែកនោះបន្តិចបន្តិចបន្តិចទីយូរទៅទាំងមូលបណ្ដោយឃើញណាបាទអញ្ចឹងលោករ៉ូបឺតខាលស៊ុនហ្នឹងគាត់ជាអ្នកស្រាវជ្រាវនៅសាកលជាឡាយមីនីសូតាណាមីនីសតានរបស់សាររដ្ឋអាមេរិកណាបាទអញ្ចឹងនេះជារឿងមួយដែលយើងគួរយល់ណាគួរយល់ណាជាជាតិក្លហ្នឹងគឺជាជាជាគិតកោសំងាត់ បាទអញ្ចឹងគួរតែមានការគិតគូរ lang វិញណាសម្រាប់បងបងប្អូនបងៗដែលយល់ដឹងហើយកុំភ្លេចជួយ share video តតគ្នាផងដើម្បីផ្តល់ចំណេះដឹងណាព្រោះសំខាន់ណាចំណេះដឹងហ្នឹងសំខាន់យូរមែនតបងបងជំងឺមហារីកស្តណ្ដំនៅបច្ចុប្បន្ននេះបានប៉ះពាល់ស្រ្តីម្នាក់នៅក្នុងចំណោមស្រ្តី8នាក់នៅសហរដ្ឋអាមេរិកនៅនៅអាមេរិកខាងជើងត្រូវបានរកឃើញថ្មីថ្មីនេះថាមានការពែប៉ុននិងការគល់ទុកនៃចិត្តខឡក្នុងជាលិកាស្តណ្ដំរបស់គេឃើញទេ បាទស្ដាប់អតនជំងឺមហារាជសូដាន់នៅបច្ចុប្បន្ននេះមានប៉ះពាល់ដល់ស្រ្តីម្នាក់ក្នុងចំណោម8បាទនេះថា8អ្នកមានម្នាក់អីកើតជំងឺមហារាជសូដាន់ឃើញទេនៅនៅអាមេរិកខាងជើងអាមេរិកដែរប៉ុន្តែផ្នែកខាងជើងណាត្រូវបានរកឃើញថ្មីថ្មីនេះថាមានការព ਿਆ ពន់ទៅនឹងការគោទុកចិត្តខឡនៅក្នុងជាលិកាសូដាន់របស់គេឃើញទេ ដល់គេយកអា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 ជាលេខារបស់ស្តដនកោសការរបស់ស្តដនអាកើតឈ្មោះមហារាជហ្នឹងគេយកទៅប្រសោតមើលឃើញថាក្លនៅក្នុងនឹងណែនជាតិក្លនៅក្នុងនឹងណែនឃើញទេអញ្ចឹងហើយបានគេសន្និដ្ឋានថាអាក្លហ្នឹងហើយដែលបកកើតឈ្មោះមហារាជស្តដនហើយនៅនៅនៅអាមេរិកប៉ែកខាងជើងហ្នឹងគឺ8អ្នកមានម្នាក់ហើយ8អ្នកមានម្នាក់ហើយយើងគិតមើលហើយអា8ហ្នឹងមិនមិនតាន់គេចផុតខ្លួនណាมันគេចរួចខ្លួន8អ្នកហ្នឹង ប <coughs> so ាទម្នាក់នឹងបានកើតដល់ប៉ុន្តែ8នឹងនៅកើតបន្តបន្តទៀតនៅព្រោះនៅក្នុងក្រុមបងជាមួយគ្នាហ្នឹងបាទនៅក្រុមជាមួយគ្នារឿងអីដែលវាមិនរងគ្រោះណាអញ្ចឹងហើយបានថាបងបងបងប្អូនគួរតែយល់ជាពិសេសស្ត្រីណាបាទហើយបើនៅអាមេរិកខាងជើងឲ្យចូលយើងនេះមិនដែរនេះវាវាអត់ខុសគ្នាទេអត់ខុសគ្នាទេការប្រជុំគ្រប់រូបទាំងអស់ណាការប្រជុំគ្រប់រូបទាំងអស់ឲ្យតែយើងផឹកទឹក ណ៎ដែលមានជាតិក្លមិនមិនស្អាតមិននេះនឹងគឺថាប្រ ਛ ោមដូចតែគ្នាទេអ្នកណាក៏ដូចអ្នកណាណាអញ្ចឹងបងៗប្អូនៗគួរតែគិតគូមែនតើណាគិតគូឲ្យមែនតើមិនគិតគូលេងចោលទេព្រោះគេរកឃើញច្បាស់អញ្ចឹងហើយមិនដល់ទៅខ្ញុំហូតផោអីការសិក្សាមួយធ្វើឡើងនៅ Haadford Connected Cut ជាប្រភេទការសិក្សាស្រាវជ្រាវដំបូងគេបែបនេះនៅអាមេរិកកាំងជើងបានរកឃើញថាស្ត្រីមានជំងឺមហារីកសដន់ មានកម្រិតខ្ពស់នៃជាតិខ្លររហូតដល់50ទៅ60%ក្នុងជាតិលេកាស្តណ្ដំរបស់គេបើប្រៀបធៀបជាមួយស្ត្រីមិនមានជំងឺមហារីកស្តណ្ដំឃើញទេបាទគេសិក្សាស្រាវជ្រាវទៅលើជាតិខ្លរក្នុងក្នុងអឺជាតិលេកាស្តណ្ដំរបស់ស្ត្រីដែលអឺស្ត្រីដែលកើតជំងឺមហារីកហ្នឹងហ่ะហើយយកអាជាតិលេការបស់អឺស្តណ្ដំរបស់ស្ត្រីដែលមិនកើតជំងឺមហារីកដល់យកមកប្រៀបធៀបគ្នាទៅ ណ៎ឃើញថាអឺជាលេខាសូដនរបស់ស្ត្រីដែលកើតជំងឺមហារីកនេះគឺមានជាតិខ្លដល់ទៅ50ទៅ60%បាទហើយស្ត្រីដែលគេអត់កើតនោះអត់មានទេឃើញទេអញ្ចឹងហើយបាននេះជារឿងមួយដែលការសន្និដ្ឋានជាជ្រើនការសិក្សាស្រាវជ្រាវជាជ្រើនគេរอឃើញបិទប្រកាសបាទរอឃើញបិទប្រកាសអំពីភាពគ្រោះថ្នាក់នៃជាតិខ្លដែលបង្ហាញឲ្យឃើញថាអាចនឹងកើតជំងឺមហារីកនេះឯង ណែអញ្ចឹងអញ្ចឹងយើងមើលមើលការសិក្សាពីសោតហ្នឹងវាវាច្បាស់ស្ដែងហើយបាទជាក់ស្ដែងហើយមិនគេមិនភូតមិនពោគេមិនកខយើងទេណែអញ្ចឹងហើយនេះជារឿងមួយដែលបងបងប្អូនបងទាំងអស់គួរគិតគូរណាឡើងវិញតាកតងទៅនឹងរឿងរាវនៃជាតិខ្លណាវាមានគុណសម្បត្តិដល់យើងប៉ុន្តែណាគុណវិបត្តិក៏ដល់យើងដែរព្រោះយើងផឹកទឹកហ្នឹងអញ្ចឹងអ្វីដែលសំខាន់គឺទាល់តែយើងរកទឹកដែលមិនមានជាតិខ្ល ណែទឹកដែលមិនមានជាតិក្លរគឺតើចម្រោះបើអត់ចម្រោះទៅធ្វើមិនចេញដាំទឹកសួរថាច្អដាំទឹកអស់ទេអត់អស់ទេធ្វើឲ្យត្បិតតែក្លរហ្នឹងវាវាវាងាយងាយស្អាយភាយមានប៉ិនបើអត់អីវាឃើញឃើញនៅក្នុងបាយអីជុលហាងជុលអីមើលបងបងពុំមើលជុលហាងណែអ្នកខ្លះយកទឹកម៉ាស៊ីនមកដាំដល់ដាំធុំក្លិនក្លរហើយវាត្រូវកម្ដៅវាមិនចេះក៏វាមិនចេញអស់វាអត់អស់ទេណែព្រោះដាំទឹកដាំបាយវាដល់ពុះហើយ អីពួកវាទៅសាយភីចឹងណាទឹកជាតិក្លោប៉ុន្តែជុងកើតវាអត់សាយអស់ហងដាក់ទឹកតែដាក់សំឡអីសំឡខ្លះអឺយកមកហុតមួយគ្រូមកក្លោសុទ្ធណាក្លោសុទ្ធឃើញទេអឺអង្គុយផ្្អែកលេងហូបបាយណាខ្ញុំគឺលេបបាយណាពួកអឺខ្ញុំបាទខ្លួនឯងនេះទទួលទានទឹកសុទ្ធទៅប្រាវចម្រោះទាំងអស់បាទពួកយើងយល់ដឹង យើងបានសិក្សាស្រាវជ្រាវរៀនសូត្រមកគឺយើងយល់ដឹងអញ្ចឹងហើយបានថាផ្ដល់ចំណេះដឹងទាំងអស់នេះទៅដល់បងប្អូនបងប្អូនទាំងអស់ណាដែលកំពុងតាមដានស្ដាប់អ្នកទស្សនានៅខ្សែវីដេអូនេះគួរតែយើងរូមមជ្ឈបាយចម្រោះចោលណាហើយក្នុងការរូមមជ្ឈបាយចម្រោះចោលនេះក្រុមហ៊ុនមានធុងទឹកចម្រោះ Max Bio Pure Ultra ណាដែលជាធុងទឹកចម្រោះសម្រាប់គ្រួសារហើយយើងអាចប្រើប្រាស់ជាការផឹកផ្ទាល់ប្រើប្រាស់ជាការដាំស្លប្រើប្រាស់ជាការដាំបាយ ហើយការសិក្សាវិចោតមកគឺថាដែលអឺយើងដាំបាយហ្នឹងគឺគឺឆ្នាំងហ្នឹងគឺនៅទៅសស្អាតដដែលណាហើយបើអាទឹកដែលយើងអត់បានចម្រោះនោះនិយាយពីឆ្នាំងហ្នឹងគឺថាក្ហមធ្វើឲ្យបាត់តែយើងដោះលាងស្អាតហើយណាដោះលាងស្អាតប៉ុន្តែនៅតែក្ហមដដែលហ្នឹងដែលយើងសង្កេតមើលកន្លងមកឃើញទេហើយដល់ពេលអាប្រើប្រាស់ទឹកពីធុងទឹកចម្រោះនេះគឺថាឆ្នាំងចាននៅស្អាតដដែល នៅសរតាណាបាទនេះជារឿងមួយដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនណាហើយគុណភាពទឹកហ្នឹងគឺឆ្ងាញ់ណាយើងមានប្រភេទធុងទឹកចម្រោះ Bio Pure Ultra ហ្នឹងអាហ្នឹងគឺមួយបែបទៅចម្រោះល្អប៉ុន្តែមានអាកម្រិតលើហ្នឹងទៀតបាទកម្រិតលើថ្លៃណាកម្រិតលើជាង1000ដុល្លារនោះមក1200អីនោះប៉ុន្តែឥឡូវហ្នឹងយើងកំបង់មិនទាន់បានទេដោយសារតែវារឿងរ៉ាវនៃស្រុកគេហ្នឹងជំងឺអីចឹង ណែឥឡូវយើងមានពពកលមប្រើប្រាស់ហើយតម្លៃធូសម្រាប់ប្រើប្រាស់នៅស្រុកខ្មែរយើងប្រើបានហើយហ្នឹងល្អខ្ញុំបាទប្រើដែរដាក់ដាំ slot ដាក់អីនៅប្រើរងថ្ងៃហើយប៉ុន្តែខ្ញុំបាទមានធុងចម្រោះល្អបំផុតបាទជាង1000នៅផ្ទះដាក់នៅផ្ទះបាទទឹកហ្នឹងគឺធានាគុណភាពហើយទឹកយូរប៉ាណាក៏អត់ខូចដែរខ្ញុំបាទមានទិញធុងទឹកនៅស្រុកខ្មែរធុងចម្រោះដែលគេលក់ហ្នឹងទឹកនោះទឹកអត់បានតែ2ថ្ងៃស្អុយយម៉ោះទឹកហ្នឹង អញ្ចឹងបានធំទឹកចម្រោះមានគុណភាពហកហុកគ្នាតាក់តងទៅនឹងប្រព័ន្ធចម្រោះទៀតណាអឺធំទឹកចម្រោះប្រជោប្រជោមានទឹកដៅទឹកត្រជាហ្នឹងទុកអត់បានទេបាទអឺទុកទុកឲ្យគឺបានតាតា3ថ្ងៃហ្នឹងទឹកស្អុយបណ្ដោយណាមានអញ្ចឹងទៀតណាអញ្ចឹងបានថារឿងធំទឹកចម្រោះហ្នឹងក៏ត្រូវតែមានការយល់ដឹងដែរណាបាទអញ្ចឹងនេះជាការបច្ច័យជូនមិនសំខាន់ឥឡូវនេះចង់ឲ្យបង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 បានយល់អំពីការសិក្សាស្រាវជ្រាវទៅលើ អ្វីដែលគេរកឃើញនៅក្នុងជាលិកាសដន់ណាគឺមានជាតិខ្លល្អច្រើនសម្រាប់អ្នកដែលគាត់មានជំងឺមហារីកហើយអ្នកដែលអត់មានជំងឺមហារីកគេយកជាលិកាសដន់ហ្នឹងមកពិសោធន៍មើលអត់មានជាតិខ្លល្អទេឃើញទេអញ្ចឹងគេសន្និដ្ឋានថាជាតិខ្លល្អហ្នឹងវាបង្កឲ្យមានជំងឺមហារីកហើយណាបាទផ្នែកដ៏គួរឲ្យរន្ធត់បំផុតនៃការសិក្សាស្រាវជ្រាវនេះគឺពីភាក3នៃការប្រជុំដ៏គ្រោះថ្នាក់ទៅនឹងជាតិខ្លល្អគឺការស្រုပ်ជុលតាមផ្លូវដូចហ្នឹង អ្នកតាមផ្លូវដង្ហើមហ្នឹងក៏គ្រោះថ្នាក់ដែរណាការស្រូបចូលតាមផ្លូវដង្ហើមហ្នឹងណានឹងស្រូបចូលទៅតាមស្បែកនៅពេលកំពុងងូតទឹកកាឈូឃើញស្រូបចូលតាមស្បែកក៏មានតាមផ្លូវដង្ហើមក៏មានការងូតទឹកក្តៅណាធ្វើឲ្យបើករន្ធញើសនោមឲ្យមានការស្រូបចូលជាតិខ្លនឹងសារធាតុផ្សេងផ្សេងទៀតនៅក្នុងទឹកកោទឹកកាន់តែច្រើនឡើងច្រើនឡើងចំហើយទឹកខ្ល ណ៎ដែលយើងស្រូបចូលពេលកំពុងងូតទឹកមានកម្រិត50ដងលើសកម្រិតក្នុងទឹករូប៊ីដេណ៎អាពេលមួយទឹកក្តៅហ្នឹងចំហាយទឹកខ្លល្អហ្នឹងកម្រិតហ្នឹងគឺខ្លាំងដល់50ដងពូវាសាយភាយវាសាយភាយគេណ៎ដោយសារធាតុខ្លល្អនិងសារធាតុផ្សេងៗទៀតងាយនឹងហើយចេញនៅក្នុងសេតនរភាពទៀតបាទណ៎អញ្ចឹងអញ្ចឹងបងបងប្អូនបងប្អូនទាំងអស់ណាអឺនេះជាការបញ្ជាក់ ណ៎អាមួយទឹកក្តៅហ្នឹងតាមពិតមានជាតិคลอហ្នឹងក៏អត់ល្អដែរណ៎កម្រិតសាយភាយវាខ្លាំងហើយយើងស្រូបតុលតាមផ្លូវដង្ហើមផងណ៎ស្រូបចូលតាមផ្លូវដង្ហើមណ៎ហើយសពថ្ងៃមួយទឹកក្តៅហ្នឹងសង្កត់ទៅអស់ហើយណ៎ណ៎អញ្ចឹងហើយបើយើងមិនគិតគូលាងសម្អាតអីខ្លះបែរងថ្ងៃនេះគឺដោយសារតែយើងបានប្រើប្រាស់ផលិតផលបានប្រើប្រាស់ផលិតផលផ្សេងផ្សេងក្នុងការសម្អាតឈាមក្នុងការលាងជាតិពុលផ្សេងផ្សេងដោយទឹកคลอโรฟิลណ៎ នេះខ្ញុំបាទគេទេទឹក ক্লো រ៉ូហ្វីលណាដាក់ទឹកผักនេះដាក់កូលេននេះដាក់ទឹកទឹកនេះទឹក ক্লো រ៉ូហ្វីលទេណាមិនឯងទឹកកូលេនទេបាទនេះបាទហើយនឹងអឺប្រើប្រាស់អាហារបំពន់ណាការពារឲ្យកោសិកានឹងវាប្រតិតើនោះគឺប្រឈមគ្រប់គ្នាហើយទឹកហ្នឹងក៏ផឹកតែទឹកស្អាតបើនេះយើងគេចមិនផុតអំពីកາງមួយទឹកកៅដៅនោះទេណាទាល់តែយើងរមជ្ឈ obytes លេីលក់ចម្រោះតាំងពីដើមទីមកណាតាំងពីទឹកចូលផ្ទះយើងមកអាហ្នឹងបើគេមានលក្ខតិភ នៅតែគេអាចនឹងធ្វើការចម្រោះទឹកនឹងទៀតឲ្យវាស្អាតណាហើយបានបតមកអាហ្នឹងអាហ្នឹងកាន់តែល្អទៀតហើយវាអាចធ្វើចឹងបានកាន់ល្អទៀតហើយវាគ្រាន់តែថាវាតេតងនឹងថាវិការតេតងនឹងការចំណាយបាទដូចជាយើងមានប្រព័ន្ធចម្រោះមួយមុនចូលផ្ទះណាអាហ្នឹងកាត់បន្ថយកាត់បន្ថយជាតិក្លរ comes ឲ្យវាចូលទៅក្នុងទឹករូម៉ីនេទឹកអីទៀតគេថាអាហ្នឹងបតយើងនៃលោកចំណាយឲ្យបានឆ្លើណាស់វាតេតងចឹង បាទអញ្ចឹងឥឡូវនេះខ្ញុំបាទសូមធ្វើការជម្រាបប៉ុណ្ណឹងទៅចោះហើយនឹងនឹងបន្តទៀតបាទនៅភូមិក្រោយណានៅភូមិក្រោយអឺឥឡូវយើងបានយើងបាន២ភូមិ២ភូមិនេះហើយហើយនៅភូមិក្រោយទៀតភូមិទី3ហើយបន្តមកខ្ញុំបាទនឹងធ្វើការអឺប្រសោតបាទប្រសោតអីមើលថាតើ ជាតិក្លរហ្នឹងគឺថាវាមានលក្ខណៈយ៉ាងម៉េចហើយប្រសោតទៅឃើញយ៉ាងណាណាអញ្ចឹងបងៗបូនៗអាចចាំទស្សនាណាហើយគុំ plec ជួយ share video តទៅគ្នាហើយបើសិនណត្រូវការដោះស្រាយណានៅក្នុងបញ្ហាក្លរក្នុងទឹកនេះសម្រាប់ប្រើប្រាស់នៅក្នុងក្រុងព្រូសាអានឹងមានធុងទឹកចម្រោះបាទធុងទឹកចម្រោះគុណភាពហ្នឹងគឺថាតន្ទាជូនក្លិនហ្នឹងគឺឆ្ងាញ់ទឹកហ្នឹងអត់មានក្លិនបបាក់ទេទឹកហ្នឹងរក្សាបានយូរទៀត អឺថុងទឹកចម្រោះខ្លះដែលខ្ញុំបាទក៏បានទិញនៅហុកស្កម៉ៃយើងអឺរបស់គេផ្សេងផ្សេងយកមកប្រើជាពិសេសសម្រាប់ប្រើប្រាស់ច្រើនអឺយើងឃើញថាទុកអត់យូរទេណាទុកតែ3ថ្ងៃហ្នឹងក្លិនស្អុយបាត់ហើយថុងទឹកចម្រោះណារបស់គេផ្សេងទេអាហ្នឹងណាមិនមែនជារបស់ EBC ទេដែលយើងយកមកប្រើដែរនោះណាបាទឥឡូវនេះក្រុមហ៊ុន EBC យើងមានថុងទឹកចម្រោះដែលធានាគុណភាពបាទមានប្រភេទផ្សេងផ្សេងបាទ ចឹងខ្ញុំបាទសូមជំរាបជូនប៉ុណ្ណឹងហើយសូមអរគុណច្រើនចំពោះការតាមដានកុំភ្លេចណាជួយ share video តតគ្នាហើយខ្ញុំបាទលើកទឹកចិត្តណាឲ្យមានការប្រើប្រាស់ទឹកស្អាតណាស្អាតពិតប្រកបតាមរយៈការប្រើប្រាស់ធុងទឹកចម្រោះហើយបើរោទ៍តាមិនឃើញកុំភ្លេច ABC បាទគឺមានធុងទឹកចម្រោះល្អល្អច្រើនជាពិសេសស្រុកខ្មែរឥឡូវយើងមានពពុះ BioPure Ultra BioPure Ultra ណាអាចតំណាក់ទំនងមកកាន់ក្រុមហ៊ុន ABC តាមប្រព័ន្ធលេខទូរស័ព្ទដូចបាន អឺបង្ហាញជូនបាទបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ណ្ណឹងបាទ